តើខ្យល់កំបុតត្បូងឬហៅថាខ្យល់6ដំរីកើតឡើងដោយរបៀបណាខ្យល់កំបុតត្បូងបង្ហាញវត្តមាននៅក្នុងខ្យល់ព្យុះដែលអមដោយផ្គររន្ទះនិងមានល្បឿនលឿនឡើងរហូតដល់ទៅ400គីឡូម៉ែត្រនៅក្នុង1ម៉ោងខ្យល់កំបុតត្បូងគឺជាមួយនៅក្នុងចំណោមបាតុភូតអាកាសធាតុដ៏គួរឲ្យចាប់អារម្មណ៍ជាទីបំផុតដូច្នេះតើខ្យល់កំបុតត្បូងកើតឡើងដោយរបៀបណានៅពេលព្រះអាទិត្យដុតកម្ដៅដីខ្យល់នេះក្បែរផ្ទៃដី ក៏កាន់កម្ដៅជាងមុនហើយក៏ជះទៅលើអាកាសខ្យល់នេះតែងតែរីកទៅជាដុំពពកឈូមូឡូនីបូសស្ដើងជាប្រភេទពពកដែលអាចបង្ហាញខ្លួននៅក្នុងព្យុះអមទៅដោយផ្គររន្ទះក៏ប៉ុន្តែបើសិនជាបរិយាកាសនៅអេសរ៉តបអូសូនមិនមានស្ថិរភាពខ្យល់បរិយាកាសក្តៅនឹងបន្តជះទៅលើអាកាសកាន់តែខ្ពស់និងបង្កើតបានជាពពកឈូមូឡូនីបូស នៅលើផ្ទៃមេឃនឹងរីកធំឡើងបើសិនប្រការនេះកើតឡើងនៅក្នុងបរិយាកាសដែលល្បឿនខ្យល់កាន់តែតាមកម្ពស់ដែលហៅថាបាតុភូតខ្យល់កំបុតត្បូងពេលនោះខ្យល់អាកាសធាតុផ្លាស់ប្ដូរទីនៅក្នុងល្បឿនលឿននៅទីខ្ពស់អាចចាប់ដើមវិលជុំនិងបង្វិលបរិយាកាសយឺតជាងផ្នែកខាងក្រោមប្រការនេះបង្កើតបានជារលកខ្យល់អរូបីមួយដែលលាតសន្ធឹងបណ្ដោយពពកហើយវិលជុំវិញដូចទៅនឹងស៊ីឡាំងរន្ធខ្យល់ក្តៅនៅមានកម្លាំងខ្លាំងបាញ់ឆ្
ខ្យល់ប្រម៉ុយដំរីឬខ្យល់កំបុតត្បូងខ្យល់ព្យុះអមជាមួយនឹងផ្គររន្ទះកាត់ឡើងជាមួយនឹងខ្យល់កំបុតត្បូងដូច្នេះវាត្រូវបានគេហៅថាព្យុះ ហាប់ណែននឹងមានកម្លាំងកាន់តែខ្លាំងក្លានៅពេលខ្យល់គំនួយខ្យល់ដើមក្បាលចុះដល់ដីពេលនោះខ្យល់កំបុតត្បូងក៏កើតមានឡើងខ្យល់កំបុតត្បូងពេលខ្លះអាចធ្វើដំណើរនៅក្នុងល្បឿនលឿនជាង400គីឡូម៉ែត្រនៅក្នុងមួយម៉ោងហើយអាចគួចប៉ើងរថយន្តដឹកទំនិញនិងកំទេចសំណង់នានាបានយ៉ាងងាយស្រួល